កសិករម្នាក់ដាំដนนងនៅខេត្តត្បូងឃ្មុំអាចរកចំនួនបានជាង4លានរៀលនៅក្នុងមួយខែតទួលយុគធម្មបុលជាមួយពេទ្យសជាពៅកំពុងគ្រុតនឹងគ្រុតអាយកសិករមួយរូបរស់នៅក្នុងឃុំលងៀងខេត្តត្បូងឃ្មុំបានចិរិះដាំដំណាំត្រឡាចនិងដนนងប៉ុន្តែដំណាំដែលកសិកររូបនេះផ្ដោតសំខាន់គឺដំណាំដนนងដែលដាំនៅលើដីទំហំ20គុណនឹង60ម៉ែត្រកសិករអ៊ុនមែងអ៊ុនបានរៀបរាប់ឲ្យដឹងថា លោតបានចាប់ដាំដំណនងបាន3ឆ្នាំហើយដោយសារតែវាស្រស់ดำស្រស់ថែទាំហើយមិនငយខូចចំណែកអាសឆ្លឹតក៏មិនសូវមាននោះដែរហើយការដាំដុសទៀតសោតកសិកររូបនេះធ្វើឡើងតាមទម្លាប់ធម្មតាតែប៉ុណ្ណោះដូចជាមុននឹងដាំណនងគឺត្រូវធ្វើដីឲ្យស្អាតបន្ទាប់មកទៅចាប់លើករងធ្វើត្រើងនិងដាក់ជីលិមុកសัตว์សម្រាប់ទ្របបាត់ដំណាំក្រោយមកទៀតចាប់ផ្ដើមក្រាលកៅស៊ូពីលើរងដំណាំនិងចោះជីរុន សម្រាប់ដាក់កូនដំណាំឬក្រពើពូចលោកបានចែករំលែកបន្តទៀតថាចំពោះការដាំត្រូវទុកកុំលាតពីគល់មួយទៅគល់មួយក្នុងចម្ងាយ1ម៉ែត្រព្រោះការណាយយើងដាក់ចិត្តពេចផ្លែក៏មិនបានច្រើនដែរបន្ទាប់ពីដាក់ក្រពើពូចប្រហែល20ថ្ងៃណូននឹងចាប់ផ្ដើមលូតលាស់ហើយចាប់ផ្ដើមបោះដៃតោងត្រឹងដែលបានរៀបចំទុកក្នុងរយៈពេលប្រហែល2ខែគឺអាចប្រមូលផលបានហើយសម្រាប់ការថែទាំវិញលោកបញ្ជាក់ថា អ្វីដែលត្រូវយកចិត្តទុកដាក់គឺដើតបតែងដៃរបស់វាឲ្យធ្វើយ៉ាងណាឲ្យវាតោងត្រឹងឲ្យមានរបៀបរៀបរយហើយពេលផ្លែក៏ដូច្នោះដែរត្រូវដើតម្លាក់ក្តិបរបស់វាមកក្រោមដើម្បីឲ្យផ្លែវាស្រឡូនល្អសម្រាប់បញ្ហាសត្វល្អិតវិញដំណាំដនងច្រើនតែជួបប្រទេសបញ្ហាអណ្ដើកមៀដូច្នោះហើយលើកទឹកចិត្តឲ្យកសិករប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតប៉ុន្តែត្រូវប្រើក្នុងកម្រិតមួយទៀត ដោយមិនអោយប៉ះពាល់ដល់សុខភាពអ្នកបរិភោគឡើយក្រៅពីនោះគឺកសិករអាចបន្តប្រាស្រ័យជីលិមួកស័តជីសរៃរៀងឬប្រភេទជីទឹកផ្សេងទៀតបានដូចឡែកសម្រាប់ការប្រមូលផលវិញក្នុងមួយរដូវកាលអាចប្រមូលបាន3តោនដោយប្រមូលផលរាល់ថ្ងៃមួយថ្ងៃបាន100គីឡូហើយរយៈពេលប្រមូលគឺ1ខែការលក់វិញគឺ1តោនបានតម្លៃ1លានរៀលកន្លះដូច្នេះកសិករអ៊ុនមែងអន់អាចរកចំណូលបាន4លានកន្លះ នៅក្នុងមួយរដូវកាលតាមរយៈបទពិសោធន៍ចុះជើងនេះលោកក៏លើកទឹកចិត្តឲ្យកសិករផ្សេងទៀតងាកមកដាំដូនដំណាំប្រភេទនេះដោយវាងាយស្រួលដាំចំណាយតិចនិងអាចរកចំណូលបានច្រើន